តអ្នកទាំងគ្នាមិនចាំបាច់គេងហៀទឹកមាត់អីទៀតទេបើថាកាពះយើងឃ្លានហើយយើងទៅហាមវាធ្វើអីចឹងថ្ងៃហ្នឹងគឺខ្ញុំសូមអនុញ្ញាតឲ្យខ្លួនឯងញ៉ាំជាមួយនឹង Master Suki Soup មួយថ្ងៃហើយថ្ងៃនេះគឺថាមិនមែនមកញ៉ាំស៊ុបធម្មតាណាគឺថាមកញ៉ាំ buffet ដោយសារតែឥឡូវហ្នឹងគឺថាខាង Master Suki Soup គឺគេមានជាមួយនឹង buffet ដែរអ្នកគ្នាដែលតម្លៃក្នុងមួយនាក់ចំណាយត្រឹមតែ7.9ដុល្លារទេហើយសម្រាប់ buffet នេះដែរគឺថាញ៉ាំអត់ដាច់កំណត់តែម្ដងអ្នកគ្នាចង់កំងប្រហែលក៏បានដែរសម្រាប់លក្ខខណ្ឌវិញអ្នកគ្នាគឺមានចាប់ពីម៉ោង10ព្រឹករហូតដល់ម៉ោង3ថ្ងៃអ្នកទាំងគ្នាអាចហូបជាមួយនឹង buffet ស៊ុប7.90ដុល្លារគ្រប់ទីតាំងបានដែលនៅជិតអ្នកទាំងគ្នាប៉ុន្តែមិនរាប់បញ្ចូលនៅសាខា Aeon 1 Aeon 2និង Aeon 3ហើយក៏ដូចជាសាខាកោះនរានិងមិនរាប់បញ្ចូលជាមួយនឹងការបញ្ចុះតម្លៃផ្សេងផ្សេងហើយសម្រាប់បន្លែក៏ដូចជាសាច់វិញគឺថាស្រស់ៗគ្រប់មុខតែម្ដងអ្នកគ្នាខ្ញុំវិញគឺថាមួយ Master Suki Soup នេះតាំងពីតូចហ្មងអ្នកគ្នាជាពិសេសពេលដែលខ្ញុំឈឺហើយចាំពីពេទ្យមកគឺថាប៉ាជូនទៅញ៉ាំស៊ុបទៅ Suki Soup រហូតហ្មងអ្នកគ្នាទឹកស៊ុប Suki ហើយនេះប្រហិតបងកងគេធំណាស់គ្នាជាសាហាវហ្មងណាអ្នកគ្នាទឹកស៊ុបពេលភ្លៀងបានហត់ទឹកស៊ុប Suki នេះគឺថាមានកម្លាំងហ្មងតៅហ៊ូត្រីជាតិហ្មងណា hot dog មីខៀវស្រាវជាមួយនឹងទឹកជ្រលក់ស៊ូគីវ៉ាវអរគ្នាពពុះសណ្ដែកវ៉ាវពពុះសណ្ដែកដុំហើយបើប្រភេទត្រីដូរីនេះវិញគឺខ្ញុំចូលចិត្តជ្រលក់ហើយលើកតែម្ដងដល់គ្នាអត់ចាំយូរទេមកសាច់ត្រីដូរីគេយើងមកស្រូបជាមួយនឹងទឹកជ្រលក់ស៊ូគីចង់ប្រាប់ថាជាតិទឹកជ្រលក់អេមចាឆ្ងាញ់ម៉េះសាច់ត្រីគេឡើងអែមស្រស់ហើយគឺថាតុនហ្មងអ្នកគ្នាលាយក្នុងមាត់ទៀតហើយនេះគឺខ្ញុំដួសសាច់ហើយបន្ទាប់មកគឺខ្ញុំដួសជាមួយនឹងទឹកស៊ុបម្ដងគ្នាទឹកស៊ុបស៊ីច្រើនគេឡើងមានជាតិជាមួយនឹងទឹកស៊ុបស៊ីច្រើនម្ដងមកប្រហិតគេផងណាចាដុតហើឆ្ងាញ់តែម្ដងអ្នកគ្នាតៅហ៊ូចូលជាតិហ្មងនិយាយទៅចូលទៅថងថានៅនេះទឹកស៊ុបនិងទឹកជ្រលក់អីគឺថាត្រូវមកខ្ញុំទាំងអស់ស៊ីច្រើនគឺថាដុតមែនតើសារាយសារាយសមុទ្រស្រស់មែនតើសាច់មាន់ម្រេចវ៉ាវមាន់ខ្មៅជាតិមកអូយតើគ្នាញ៉ាំអត់សូវចូលទេញ៉ាំអត់សូវបានប្រហែលទេនេះតែកុំមើលចានណាកលេចទៅមើលចានទៅគឺថាភ្ញាក់ផ្អើលតែម្ដងអញ្ចឹងបើសិនជាអ្នកគ្នាចង់ញ៉ាំជាមួយនឹង buffet Suki Soup ដូចខ្ញុំគឺអាចមកញ៉ាំនៅ Master Suki Soup បានមានទាំងប្រភេទតម្លៃធម្មតានិងប្រភេទជា buffet អញ្ចឹងកុំភ្លេចមកញ៉ាំនៅ Master Suki Soup តើគ្នាណាបាយបាយ។